กระทรวงสุขาภิบาลในថ្ងៃទី15ខែធ្នូឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ-19ចំនួន6នាក់ខណៈជាសះស្បើយ២នាក់សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី15ខែធ្នូកម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន 131,351នាក់និងអ្នកស្លាប់សរុបចំនួន3,050នាក់